बुद्धं शरणं गच्छामि। धम्मं शरणं गच्छामि। सङ्घं ខ្ញុំព្រះករុណាសូមថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុត ដែលរកវត្ថុដតីស្មើពុំមាន សូមថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរចំពោះពុទ្ធបរិស័ទអ្នកមានសទ្ធាជ្រះថ្លា ដែលបានសិក្សាព្រះអភិធម្មក្នុងឱកាសនេះវីដេអូទី25នេះនឹងសម្ដែងពីកលាបនីប៉ុន្តែមុននឹងសម្ដែងកលាបនីនឹងសម្ដែងការចំណែករូប28ដោយសមុទ្ឋាន4សិនគឺ1ឯកសមុទ្ឋានិករូបគឺរូបដែលកើតពីសមុទ្ឋានមួយមាន11រូបគឺភាសាតរូប5ភាវៈរូប2ហតិយរូប1ជីវិតរូប1កើតពីកម្មតែម្យ៉ាងប៉ុណ្ណោះឯវិញ្ញាតរូប2កើតពីចិត្តតែម្យ៉ាងប៉ុណ្ណោះ2ទ្វិសមុទ្ឋានិករូបគឺរូបកើតពីសមុទ្ឋាន2មានមួយរូបគឺសត្យរូប1កើតពីចិត្តនិងឧតុ3តិសមុទ្ឋានិករូបគឺរូបកើតពីសមុទ្ឋាន3មាន3រូបគឺវិការរូប3កើតពីចិត្តឧតុនិងអាហារកើតពីចិត្តដូចជាខ្លាចខ្មោចកើតពីឧតុដូចជានៅហាលថ្ងៃចេញញើសញើសកើតពីឧតុកើតពីអាហារដូចជាបានទទួលទានអាហារហើយ ការងារទាំងឡាយក៏ប្រព្រឹត្តទៅបានយ៉ាងរលូន4ចតុសមុទ្ឋានិករូបគឺរូបកើតពីសមុទ្ឋាន4មាន9រូបគឺអវិនិភោគរូប8និងបរិច្ឆេទរូប1កើតពីកម្មចិត្តឧតុនិងអាហារនកុតោចេសមុទ្ឋានិករូបគឺរូបដែលមិនកើតពីសមុទ្ឋានណាមួយឡើយគឺលក្ខណៈរូប4 4រូបកលាបនីនៃគឺការសម្ដែងក្រុមរូបពេលដែលរូបកើតមែនតែនគឺកើតជាក្រុមបើចិត្តកើតរួមគ្នាហៅថាសម្បយុទ្ធតែរូបកើតរួមគ្នាហៅថាកលាបប្រែថាក្រុមរូបទាំងឡាយដែលកើតក្នុងក្រុមនីមួយៗត្រូវប្រព្រឹត្តទៅព្រមគ្នា3យ៉ាងហៅថាសហវុតិគឺ1ឯកុបាតៈកើតព្រមគ្នា2ឯកនិរោធៈរលួតព្រមគ្នា3ឯកនិស្សយៈមានទីអាស្រ័យកើតគឺមហាភូតរូបជាមួយគ្នារូបកលាបទាំងអស់មាន21កលាបគឺក្រុមរូបកើតពីកម្មមាន9កលាបក្រុមរូបកើតពីចិត្តមាន6កលាបក្រុមរូបកើតពីអូតូមាន4កលាបក្រុមរូបកើតពីអាហារមាន2កលាបរូបកលាបនៃទាំង21នេះនៅក្នុងនោះមានទាំងស្រីនិងប្រុសដូច្នេះមិនអាចរាប់ទាំងពីរបានទេគឺរាប់យកតែមួយប៉ុណ្ណោះដូច្នេះមនុស្សម្នាក់មានក្រុមរូបកលាប20កលាបហើយក្រុមរូបកលាបនីមួយៗនោះយ៉ាងតិចមាន8កលាបយ៉ាងច្រើនមិនហួសពី13កលាបទេឧទាហរណ៍រូបទាំង6ក្រុមនេះគឺ1កើតព្រមគ្នារលួតព្រមគ្នាមានទីអាស្រ័យកើតគឺមហាភូតរូបជាមួយគ្នាដូច្នេះរូបទាំង6ក្រុមនេះក្រុមនីមួយៗហៅថារូបកលាបមួយប៉ុន្តែបើមានពាក្យថាអាស្រ័យមហាភូតរូបជាមួយគ្នាបានន័យថាក្រុមរូបទាំង6នេះមិនរាប់រូបកលាបតែមួយទេព្រោះក្រុមរូបនីមួយៗក៏មានមហាភូតរូបនៅក្នុងនោះដែរដូច្នេះរាប់បានចំពោះក្រុមរូបមួយៗជាកលាបមួយកម្មចកលាប9គឺ1ចក្ខុទេសកកលាបកលាបមានចំនួនរូប10មានចក្ខុប្រសាទរូបជាប្រធានបានដល់អវិនិភោគរូប8ជីវិតរូប1និងចក្ខុប្រសាទរូប1 2សោតទេសកកលាបកលាបមានចំនួនរូប10មានសោតប្រសាទរូបជាប្រធានបានដល់អវិនិភោគរូប8ជីវិតរូប1និងសោតប្រសាទរូប1 3ឃានទេសកកលាបកលាបមានចំនួនរូប10មានឃានប្រសាទរូបជាប្រធានបានដល់អវិនិភោគរូប8ជីវិតរូប1និងឃានប្រសាទរូប1 4ជីវហាទេសកកលាបកលាបមានចំនួនរូប10មានជីវហាប្រសាទរូបជាប្រធានបានដល់អវិនិភោគរូប8ជីវិតរូប1 និងជីវហាប្រសាទរូប1 5កាយតសកកលាបកលាបមានចំនួនរូប10មានកាយប្រសាទរូបជាប្រធាន បានដល់អវិនិភោគរូប8ជីវិតរូប1និងកាយប្រសាទរូប1 6អធិភវៈតសកកលាបកលាបមានចំនួនរូប10មានអធិភវៈរូបជាប្រធាន បានដល់អវិនិភោគរូប8ជីវិតរូប1និងអធិភវៈរូប1 7ពុរិសភាវៈតសកកលាបកលាបមានចំនួនរូប10មានពុរិសភាវៈរូបជាប្រធាន បានដល់អវិនិភោគរូប8ជីវិតរូប1និងពុរិសភាវៈរូប1 8វត្ថុតសកកលាបកលាបមានចំនួនរូប10មានហតយៈរូបជាប្រធាន បានដល់អវិនិភោគរូប8ជីវិតរូប1និងហតយៈរូប1 9ជីវិតនវកកលាបកលាបមានចំនួនរូប9មានជីវិតរូបជាប្រធាន បានដល់អវិនិភោគរូប8និងជីវិតរូប1មនុស្សម្នាក់ម្នាក់មានក្រុមរូបកើតបាន8ក្រុមយ៉ាងច្រើនបើភ្នែកខ្វាក់ឬកក៏មានកលាប6ឬ7ក្រុមគឺខ្វះចក្ខុនិងសោតតសកកលាបយ៉ាងនេះជាដើមកលាបទាំង9នេះកើតពីកម្មមានការប្រព្រឹត្តទៅផ្សេងផ្សេងគ្នានៃកម្មដោយអំណាចនៃតណ្ហាផ្សេងផ្សេងមានរូបតណ្ហាសត្យតណ្ហាគន្ធតណ្ហារសតណ្ហាផោតពៈតណ្ហាជាឧបនិស្សយបច្ច័យបច្ច័យដែលមានកម្លាំងកើតជាស្ត្រីព្រោះខុសក្នុងកាមេក៏មានព្រោះធ្វើកុសលមានកម្លាំងខ្សោយក៏មានឬប្រាថ្នាកើតជាស្ត្រីក៏មានចូលចាំពាក្យក្នុងការរៀនរូបកលាប6គឺ1អដ្ឋកៈមានចំនួនរូប8 2នវកៈមានចំនួនរូប9 3ទេសកៈមានចំនួនរូប10 4ឯកាទេសកៈមានចំនួនរូប11 5ទ្វាទេសកៈមានចំនួនរូប12 6តេរសកៈមានចំនួនរូប13ក្រុមរូបកើតពីចិត្តមាន6កលាបគឺ1សុទ្ធតកកលាបកលាបដែលមានចំនួន8គឺអវិនិភោគរូប8ចិត្តតិចកលាបប្រភេទនេះរមែងកើតឡើងតាមប្រកដីនៃឧបាតខណៈចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបសាមញ្ញកើតបានដូចជាការដើរនៃបេះដូងការដកដង្ហើមនិងចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបដែលតាក់ទងនឹងអេរិយាបថនៅស្ងៀមកើតបាននៅពេលដែលចិត្តមិនរឹងមាំដូចជាអង្គុយនៅស្ងៀមស្ងៀមគឺមើលទៅមិនស្រស់បោះឬរាងកាយមិនមាំទាំឬឈឺខនេះនៅស្ងៀមបែបមិនមានវិការៈរូបគឺរាងកាយមិនស្រស់បោះ2កាយវិញ្ញាតិនវកកលាបកលាបដែលមានចំនួន9គឺអវិនិភោគរូប8កាយវិញ្ញាតរូប1ចិត្តចកលាប្រភេទនេះរមែងកើតឡើងពេលមានការចលនានៃរាងកាយនៅពេលដែលចិត្តមិនរឹងមាំឬរាងកាយមិនមាំទាំជាប្រកដីបើកាយឈឺតែចិត្តរឹងប៉ឹងធ្វើអ្វីដូចជាមានកម្លាំងមាំតែកាយឬចិត្តមិនស្រស់បោះវច័យវិញ្ញាតិសត្យតសកកលាបកលាបដែលមានចំនួនរូប10គឺអវិនិភោគរូប8វច័យវិញ្ញាតិរូប1សត្យរូប1ចិត្តចកលាបប្រភេទនេះរមែងកើតឡើងនៅពេលនិយាយអានអក្សរសូត្រមន្តជាដើមនៅពេលដែលចិត្តមិនសូវរឹងមាំសំឡេងស្អកស្អកសំឡេងសូត្រមន្តមិនបានស្រួលឬរាងកាយមិនសូវមាំទាំជាប្រកដី4លហុតាតិឯកាតសកកលាបកលាបមានចំនួនរូប11គឺអវិនិភោគរូប8និងវិការៈរូប3ចិត្តចកលាប្រភេទនេះរមែងកើតឡើងតាមប្រកដីនៃឧបាតខណៈចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបសាមញ្ញកើតបាននិងចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបដែលតាក់ទងនឹងអរិយាបថស្ងៀមកើតបាននៅពេលដែលចិត្តមានកម្លាំងមាំទាំឬរាងកាយរឹងប៉ឹងជាប្រកដីសង្កេតខទី1ចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបដែលតាក់ទងនឹងអរិយាបថនៅស្ងៀមកើតបាននៅពេលដែលចិត្តមិនរឹងមាំឯខនេះចិត្តដែលអាចធ្វើឲ្យចិត្តតិចរូបដែលតាក់ទងនឹងអរិយាបថស្ងៀមកើតបាននៅពេលដែលចិត្តមានកម្លាំងមាំទាំព្រោះមានវិការៈរូប3ខនេះស្ងៀមបែបមានវិការៈរូបការស្ងៀមគឺមិននិយាយឬមិនដើរគឺនៅស្ងៀមស្ងៀមប៉ុន្តែរាងកាយស្រស់បោះ5កាយវិញ្ញាតិលហុតាតិទ្វាតសកកលាបកលាបមានចំនួនរូប12គឺអវិនិភោគរូប8កាយវិញ្ញាតិរូប1និងវិការៈរូប3ចិត្តចកលាប្រភេទនេះ រមែងកើតឡើងពេលមានការចលនានៃរាងកាយនៅពេលដែលចិត្តរឹងមាំឬរាងកាយមាំទាំជាប្រក្រតីប្រព្រឹត្តទៅក្នុងការងារបានយ៉ាងរលូន6វចីវិញ្ញតិសត្យលហុតាតិទេរសកកលាបកលាបមានចំនួនរូប13គឺអវិនិភោគរូប8វចីវិញ្ញត្តរូប1សត្យរូប1និងវិការរូប3ចិត្តចកលាប្រភេទនេះរមែងកើតឡើងពេលនិយាយនៅពេលដែលចិត្តរឹងមាំសំឡេងមិនស្អកមិនស្អាឬរាងកាយមាំទាំជាប្រក្រតីឧតុចកលា4នៅខាងក្នុងវត្ថុមានជីវិតគឺ1សុទ្ធត្ថកកលាបកលាបមានចំនួនរូប8គឺអវិនិភោគរូប8ឧតុចកលាបប្រភេទនេះជាកលាបក្នុងឋានៈអបបន្ទុំរក្សាកលាបដតីឬអបបន្ទុំរក្សាអត្តភាពរាងកាយដោយទេជោធាតុដែលធ្វើឲ្យរូបកលាបប្រភេទនេះកើតឡើងដូចជាហាលថ្ងៃឲ្យក្តៅធ្វើឲ្យមានសភាពក្តៅពេកត្រជាក់ពេកគឺមិនល្មមទើបមិនអាចឲ្យកើតវិការរូប3បាន2សត្យនវកកលាបកលាបមានចំនួនរូប9គឺអវិនិភោគរូប8និងសត្យរូប1ឧតុចកលាបប្រភេទនេះកើតឡើងពេលមានសំឡេងក្អកកណ្ដាស់សំឡេងកោពោះសំឡេងដង្ហើមសំឡេងស្រមុកជាដើមគឺនៅពេលរាងកាយមិនសូវប្រក្រតីមានសេចក្តីដូចគ្នាប្រភេទទី1ផ្សេងគ្នាត្រង់មានសត្យរូបបន្ថែមមកប៉ុណ្ណោះ3លហុតាតិឯកាទសកកលាបកលាបមានចំនួនរូប11គឺអវិនិភោគរូប8និងវិការរូប3ឧតុចកលាប្រភេទនេះក៏ដូចគ្នាប្រភេទទី1ផ្សេងគ្នាត្រង់ទេជោធាតុដែលធ្វើឲ្យរូបកលាបប្រភេទនេះកើតឡើងមានសភាវៈល្មមមិនក្តៅពេកមិនត្រជាក់ពេកស្រួលល្មមទើបធ្វើឲ្យកើតវិការរូប3បាន4សត្យលហុតាតិទ្វាតសកកលាបកលាបមានចំនួនរូប12គឺអវិនិភោគរូប8សត្យរូប1និងវិការរូប3ឧតុចកលាបប្រភេទនេះក៏ដូចគ្នាខទី2ផ្សេងគ្នាត្រង់រូបកលាបនេះប្រព្រឹត្តទៅនៅពេលរាងកាយប្រក្រតីប៉ុណ្ណោះឧតុចកលាប2នៅខាងក្នុងវត្ថុមានជីវិតឧតុចកលាប2គឺ1សុទ្ធត្ថកកលាបកលាបមានចំនួនរូប8គឺអវិនិភោគរូប8ជាក្រុមរូបកើតពីត្រជាក់ក្តៅដែលមាននៅក្នុងលោកហើយរួមគ្នាជាវត្ថុផ្សេងផ្សេងដូចជាដើមឈើផែនដីភ្នំរ៉ែធាតុផ្សេងផ្សេងដួងអាទិត្យដួងច័ន្ទផ្កាយតុកៅអីជាដើម2សត្យនវកកលាបកលាបមានចំនួនរូប9គឺអវិនិភោគរូប8និងសត្យរូប1ក្រុមរូបប្រភេទនេះក៏ដូចគ្នាខទី1ផ្សេងគ្នាត្រង់មានសត្យរូបគឺសំឡេងព្រោះរូបទាំងឡាយមានការប៉ះខ្ទប់គ្នាដូចជាសំឡេងខ្យល់បក់សំឡេងទឹកហូរសំឡេងភ្លើងផ្ទុះប្រេះប្រេះសំឡេងម៉ាស៊ីនសំឡេងស្គរជួងជាដើមឧតុចកលាបនៅខាងក្រៅមានត្រឹម9កលាបមិនដូចកលាបមាននៅក្នុងវត្ថុមានជីវិតទេសំឡេងខាងក្រៅនិងសំឡេងមានជីវិតទាំងឡាយមានតែប៉ុណ្ណេះឯងអាហារចកលាប2គឺ1សុទ្ធត្ថកកលាបកលាបមានចំនួនរូប8គឺអវិនិភោគរូប8អាហារចកលាបប្រភេទនេះកើតពីអាហារដែលជាវិសភាគៈដូចជាអាហារមានពឹសមានសុរាជាដើមទើបមានការឧបត្ថម្ភកាយមិនបានល្អធ្វើឲ្យរាងកាយមិនរឹងប៉ឹងមិនស្រឡះមុខមាត់ពណ៌សម្បុរក៏មិនផូរផង់2លហុតាតិឯកាទសកកលាបកលាបមានចំនួនរូប11គឺអវិនិភោគរូប8និងវិការរូប3អាហារចកលាបប្រភេទនេះកើតពីអាហារដែលជាសភាគៈទើបមានការឧបត្ថម្ភរាងកាយបានល្អធ្វើឲ្យរាងកាយរឹងប៉ឹងស្រឡះមុខមាត់ពណ៌សម្បុរក៏ផូរផង់អាហារចកលាបទាំងពីរនេះជាកលាបកើតខាងក្នុងសត្វមានជីវិតប៉ុណ្ណោះឯដើមឈើទាំងឡាយដែលដុះឡើងចម្រើនឡើងមានផ្លែផ្កាដោយអាស្រ័យដីទឹកជីជាដើមវត្ថុទាំងនោះមិនបានធ្វើឲ្យកើតជាអាហារចកលាបទេគ្រាន់តែធ្វើឲ្យកើតឧតុចកលាបឡើងប៉ុណ្ណោះជីទឹកដែលស្រោចចូលទៅបានធ្វើឲ្យជ្រាបសើមរឹសហើយក៏ធ្វើឲ្យកើតឧតុល្មមនឹងការកើតឡើងប៉ុណ្ណោះតែយើងក៏និយាយថាដើមឈើស៊ីទឹកស៊ីជីជាដើមតាមពិតមិនមែនដូច្នោះទេគឺវត្ថុណាដែលមានជីវិតវត្ថុនោះកើតពីកម្មវត្ថុណាដែលមិនកើតពីកម្មវត្ថុនោះចាត់ថាមិនមានជីវិតទេ រូបដែលមិនរាប់ចូលជាកលាបគឺ1បរិឆេទរូប1ជារូបរវាងពីរូបមួយទៅមួយដើម្បីមិនឲ្យរូបជាប់គ្នាប៉ុណ្ណោះ2លក្ខណៈរូប4ជាគ្រឿងកំណត់រូបធម៌ទាំងឡាយនៃរូបកលាបថារូបកលាបនេះកំពុងកើតហើយតាំងនៅនិងរលួតទៅប៉ុណ្ណោះទើបមិនចាត់ចូលក្នុងក្រុមរូបទាំងឡាយរូបកលាបក្នុងអាការៈ42អាការៈ42គឺសសម្ភារៈបឋវីមាន20អាការៈសសម្ភារៈអបោមាន12អាការៈសសម្ភារៈតេជោមាន4អាការៈសសម្ភារៈវាយោមាន6អាការៈសសម្ភារៈបឋវីបានន័យថារូបមានច្រើនរូបមានបឋវីជាប្រធានដូចជាសក់រោមជាដើមសសម្ភារៈអបោមានអបោធាតុជាប្រធានដូចជាញើសស្លេះជាដើមសសម្ភារៈបឋវី20អាការៈគឺកេសាលោមាអ្នកខាតន្តាតចោគឺសក់រោមក្រចកធ្មេញស្បែកម៉ាំងសាំងនហារុអដ្ឋិអដ្ឋិមីងចាំងវកាំងគឺសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបស្សវៈហតយ៉ាងយកណាំងគីឡូមកាំងបេហកាំងបព្ផាសੰងគឺបេះដូងថ្លើមវាវក្រពះសួតអន្តតាំងអន្តគុណੰឧតរិយ៉ាងការីសੰងមត្តលង្កាំងគឺពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ខួរក្បាលធាតុដីក្នុងរាងកាយ20អាការៈទាំងនេះសម្ដែងរូបកលាពីរន័យគឺ1អាការៈ18វាឧតរិយ៉ាងអាហារថ្មីការីសੰងអាហារចាស់ចេញមានរូបកលាបកើតបាន5ប្រភេទរាប់ចំនួនរូបបាន44រូបគឺ1កាយតសកកលាបមាន10រូបគឺអវិនិភោគរូប8ជីវិតរូប1និងកាយប្រសាទរូប1 2ភាវៈតសកកលាបមាន10រូបគឺអវិនិភោគរូប8ជីវិតរូប1និងភាវៈរូប1 3ចិត្តសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8 4ឧតុសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8 5អាហារសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8រួមកលាប5ប្រភេទមានរូប44រូប2អាការៈ2គឺឧតរិយ៉ាងអាហារថ្មីការីសੰងអាហារចាស់មានរូបកលាបកើតបានមួយប្រភេទគឺឧតុសុតកកលាបមានចំនួនរូប8រូបគឺអវិនិភោគរូប8សសម្ភារៈអបោ12អាការៈគឺបតតាំងសិមហੰពពោលោហិតាំងសេតោមេតោគឺប្រមាថស្លេះខ្ទុះឈាមញើសខ្លាញ់ខាប់អសុវសាខេឡោសង្ឃានិកាលសិកាមុតតាំងគឺទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសម្បោទឹករំអិលទឹកម៉ូតធាតុទឹកក្នុងរាងកាយ12អាការៈនេះសម្ដែងរូបកលា3ន័យគឺ1អាការៈ6គឺបតតាំងសិមហੰលោហិតាំងមេតោវសាលសិកាគឺប្រមាថស្លេះឈាមខ្លាញ់ខាប់ខ្លាញ់រាវទឹករំអិលមានរូបកលាបកើតបាន5កលាបរាប់ចំនួនរូបបាន44រូបដូចគ្នានឹងអាការៈ18ក្នុងសសម្ភារៈបឋវីនោះដែរ2អាការៈ4គឺសេតោអសុខេឡោសង្ឃានិកាគឺញើសទឹកភ្នែកទឹកមាត់ទឹកសម្បោមានរូបកលាបកើតបាន2ប្រភេទរាប់ចំនួនរូបបាន16រូបគឺ1ចិត្តសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8ចិត្តខ្លាចអាចចេញញើសបានតូចចិត្តចេញទឹកភ្នែកនេះជាចិត្តសុទ្ធត្ថកកលាប2ឧតុសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8ហិលទឹកម្ទេសចូលភ្នែកចេញទឹកភ្នែកនេះជាឧតុសុទ្ធត្ថកកលាប3អាការៈ2គឺពពោមុតតាំងគឺខ្ទុះនិងទឹកម៉ូតមានរូបកលាបកើតបានមួយប្រភេទគឺឧតុសុទ្ធត្ថកកលាបមានចំនួនរូប8គឺអវិនិភោគរូប8សសម្ភារៈតេជោ4អាការៈគឺឧសមាតេជោភ្លើងធ្វើឲ្យក្តៅអ៊ុនក្នុងរាងកាយជីរណតេជោភ្លើងដុតរាងកាយឲ្យទ្រុឌទ្រោមហាលថ្ងៃទើបដឹងបាន ឬពេលខឹងច្រើនធ្វើឲ្យរាងកាយក្តៅសន្តាបនៈតេជោភ្លើងធ្វើឲ្យកាយក្តៅដូចជាគ្រុនក្តៅឬត្រជាក់ក៏ធ្វើឲ្យគ្រុនបាន បាចកតេជោភ្លើងធ្វើឲ្យរលាយអាហារបាចកតេជោមានប្រសិទ្ធភាពផ្សេងគ្នាព្រះពុទ្ធមានធាតុភ្លើងរលាយអាហារវិសេសបំផុតក្នុងបណ្ដាមនុស្សទាំងឡាយឯបុគ្គលដទៃបាចកតេជោក៏ប្រព្រឹត្តទៅតាមកម្មធាតុភ្លើងក្នុងរាងកាយ4អាការៈនេះសម្ដែងរូបកលា2នៃគឺ1អាការៈ3វាបាចកតេជោមានរូបកលា4ប្រភេទរាប់ចំនួនរូបបាន33រូបគឺជីវិតនវកកលាបមាន9រូបគឺអវិនិភោគរូប8ជីវិតរូប1ចិត្តសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8ឧតុសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8អាហារសុទ្ធត្ថកកលាបមាន8រូបគឺអវិនិភោគរូប8 2បាចកតេជោមានរូបកលាបកើតបានមួយប្រភេទមានចំនួនរូប9គឺជីវិតនវកកលាប9គឺអវិនិភោគរូប8ជីវិតរូប1សសម្ភារៈវាយោ6អាការៈគឺ1ឧទ្ធាំងកមៈវាយោខ្យល់ផាត់ឡើងលើ2អធោកមៈវាយោខ្យល់ផាត់ចុះក្រោម3កុឆេសយៈវាយោខ្យល់ក្នុងចន្លោះពោះ4កោថាសយៈវាយោខ្យល់នៅក្នុងពោះវៀន5អង្គមង្គានុសារិវាយោខ្យល់ធ្វើឲ្យអវយវៈផ្សេងផ្សេងមានចលនា6អសសៈបសសៈវាយោខ្យល់ដង្ហើមចេញចូលធាតុខ្យល់ក្នុងរាងកាយ6អាការៈនេះសម្ដែងរូបកលា2នៃគឺ1អាការៈ5វាអសសៈបសសៈវាយោមានរូបកលា4ប្រភេទរាប់ចំនួនរូបបាន33រូបគឺដូចគ្នានឹងខទី1ក្នុងសសម្ភារៈតេជោនោះដែរ2អសសៈបសសៈវាយោមានរូបកលាបមួយប្រភេទមានរូប8រូបគឺចិត្តសុទ្ធត្ថកកលាបមានរូប8គឺអវិនិភោគរូប8 5រូបវត្តកម្មន័យនៃការសម្ដែងលំដាប់ការប្រព្រឹត្តទៅគឺលំដាប់ការកើតឡើងនៃរូបទាំងឡាយការប្រព្រឹត្តទៅនៃរូបសម្ដែងបាន3ន័យគឺ1តាមន័យនៃភូមិ2តាមន័យនៃកាល3តាមន័យនៃកំណើត1តាមន័យនៃភូមិគឺក្នុងកាមភូមិ11រូបកើតបាន28រូបអដ្ឋវីសតិកាមេសុគឺរូបដែលកើតពីសមុទ្ឋានគ្រប់ទាំង4រូបទាំងនេះគឺចក្ខុប្រសាទសោតប្រសាទឃានប្រសាទនិងភាវៈរូប2មានការខ្វះខាតដូចជាភ្នែកខ្វាក់ត្រចៀកថ្លង់ច្រមុះហិតក្លិនមិនបានភាវៈរូប2អាចជាខ្ទើយក៏បានក្នុងរូបភូមិ15វាអសញ្ញសត្វភូមិរូបកើតបាន23រូបហោនតេទេវីសៈរូបេសុគឺវាឃានប្រសាទជីវហាប្រសាទកាយប្រសាទនិងភាវៈរូប2ព្រោះរូបទាំងនេះឧបត្ថម្ភឲ្យកើតកាមតែប៉ុណ្ណោះឯអ្នកដែលកើតក្នុងភូមិនោះមិនពេញចិត្តក្នុងកាមបានសង្កត់ទុកដោយអំណាចនៃឈានឯរូបដែលកើតបានមានចំពោះរូបដែលកើតពីសមុទ្ឋាន3ប៉ុណ្ណោះគឺកម្មចិត្តឧតុវារូបកើតពីអាហារព្រោះមិនមានអាហារបរិភោគជាបច្ច័យបានន័យថាអាហារគឺឲ្យជាដែលមាននៅក្នុងរូបកលាបទាំងឡាយក្នុងរាងកាយពួកព្រំនោះមិនបានធ្វើឲ្យអាហារចរូបកើតបានទេព្រោះមិនមានអាហារខាងក្រៅដែលលេបចូលទៅជាឧបនិស្សយបច្ច័យមកពីមុនលុះមិនមានរូបកើតពីអាហារឧបត្ថម្ភគាំទ្រអត្តភាពដោយសត្វក្នុងកាមភូមិពួកព្រំទៅមានជីវិតនវកកលាបគឺអវិនិភោគរូប8និងជីវិតរូប1ដែលកើតទូទៅក្នុងរាងកាយនោះឯងជាអ្នកគាំទ្រឧបត្ថម្ភជំនួសអសញ្ញសត្វភូមិ1មានរូបកើតបាន17រូបវាប្រសាទរូប5សត្វរូប1ភាវរូប2ហត្ថយរូប1វិញ្ញតិរូប2សត្តរសេវសញ្ញីណੰជារូបកើតពីសមុទ្ឋាន2គឺកម្មនិងអូតុប៉ុណ្ណោះអរូបភូមិ4មិនមានរូបយ៉ាងណាមួយឡើយអរូបេណដ្ឋិកញ្ចេបិ2តាមន័យនៃកាលអាយុខៃរបស់សត្វទាំងឡាយចែកចេញជា2កាលគឺ1បដិសន្ធិកាលគឺរាប់តាំងពីឧបាទខណៈនៃបដិសន្ធិចិត្តប៉ុណ្ណោះ2ប្រវត្តិកាល រាប់តាំងពីថេតិខណៈនៃបដិសន្ធិចិត្តជាដើមទៅ រហូតដល់ភង្គគណៈនៃចតិចិត្តកន្លែងខ្លះចែកជា3កាល គឺរាប់ចតិចិត្តថែមទៅទៀតខ្លះរាប់ភង្គគណៈនៃចតិចិត្តខ្លះរាប់យកចតិចិត្តទាំងអស់ថាជាចតិកាល តែក្នុងទីនេះសំដែងតែ2កាលប៉ុណ្ណោះដោយមានបាលីដែលព្រះអនុរុទ្ធាចារ្យពោលថាសត្វតោវិការោចរតាមរណញ្ចោបបត្តិយ៉ាងអ្នកលភន្តិប្រវត្តិតោអ្នកកញ្ចេពេណលបតិបដិសន្ធិកាលគឺសត្វរូប1វិការរូប5គឺវិញ្ញតិរូប2និងវិការរូប3ចរតារូប1អនិច្ចតារូប1រួម8រូបនេះកើតមិនបានក្នុងបដិសន្ធិកាលទេឯរូបដែលនៅសល់20រមែងកើតបានក្នុងបដិសន្ធិកាលរូប20នោះគឺអវិនិភោគរូប8បសាតរូប5ភាវរូប2ហតយៈរូប1ជីវិតរូប1បរិឆេទរូប1ឧបច្ចយៈរូប1និងសន្តតិរូប1រូបដែលកើតក្នុងបដិសន្ធិកាលទាំងនេះគឺចំពោះរូបដែលកើតពីកម្មប៉ុណ្ណោះហើយកើតសំគួរតាមភូមិនិងកំណើតរបស់សត្វនោះផងឯរូបដែលកើតពីចិត្តឧតុនិងអាហារកើតមិនបានក្នុងបដិសន្ធិកាលទេឯប្រវត្តិកាលគឺរូបទាំងអស់រមែងកើតបានតាមសំគួរនៃភូមិនិងកំណើតរបស់សត្វនោះរូបណាមួយដែលមិនកើតគឺមិនមានឡើយ3តាមន័យនៃកំណើតពាក្យថាកំណើតគឺអាការៈដែលកើតសត្វទាំងឡាយទោះជាមានសភាពផ្សេងផ្សេងគ្នា ដោយកតិនិងភូមិជាដើមតែមានការកើតគឺកំណើតដូចគ្នាសត្វទាំងអស់ហៅរួមថាពួកសង្សេតជៈពួកឧបបាទិកៈជាដើមកតិប្រែថាទីទៅគតិក្នុងសង្សារវដ្តមាន5យ៉ាងគឺ1និរិយកតិគឺនរក2បេតកតិគឺប្រេតនិងអសុរកាយ3តិរិឆានកតិ4មនុស្សកតិ5ទេវកតិគឺទេវតានិងព្រហ្មចំណែកសត្វទាំងឡាយដោយកំណើតមាន4ពួកគឺ1អណ្ឌជៈកំណើតគឺសត្វពួកកើតក្នុងផ្ទៃនៃមេដាតែត្រូវនៅក្នុងសុទ្ធមកពីមុនសិន2ចលាពូជៈកំណើតគឺសត្វពួកកើតក្នុងផ្ទៃនៃមេដាមិនបាននៅក្នុងសុទ្ធមកពីមុនទេកំណើតទាំងពីរនេះមុនដំបូងនៅតូចៗអវយវៈក៏មិនគ្រប់តែម្ដងទេត្រូវកើតបន្តមករហូតមានអវយវៈគ្រប់ហើយក៏ធំឡើងទៅតាមលំដាប់3សង្សេតជៈកំណើតគឺសត្វពួកនេះកើតមិនបាច់មានមេដាឬបិតាទេតែអាស្រ័យដើមឈើដោយនាងអំបបាលីកើតនឹងដើមស្វាយនាងចេញចាកើតនឹងដើមអំពិលជាដើមខ្លះកើតនឹងផ្កាឈើដោយនាងបទុមវតីកើតនឹងផ្កាឈូកសត្វខ្លះកើតនឹងត្រីស្អុយសាកសពនំពោមជាដើម4ឧបបាទិកកំណើតគឺសត្វពួកកើតឡើងធំភ្លាមដូចជាឧបត្តិផុសឡើងមកកំណើតទាំងពីរខាងក្រោយនេះមានអវយវៈផ្សេងផ្សេងគ្រប់សពទាំងអស់តាំងពីបដិសន្ធិមកខុសគ្នាត្រង់ពួកសង្សេតជៈកំណើតចាប់ផ្ដើមតាំងពីតូចហើយក៏ចម្រើនឡើងមកតាមលំដាប់ឯអបបាទិកកំណើតគឺធំឡើងភ្លាមតែម្ដងបើស្ត្រីអាយុប្រហែល16ឆ្នាំបើបុរសអាយុប្រហែល20ឆ្នាំសត្វពួកអបបាទិកតែម្យ៉ាងគឺសត្វនរកនិឈាមតណ្ហិកប្រែតគឺប្រែតត្រូវភ្លើងឆេះប្រចាំជានិច្ចទេវតាទាំង6ជាន់វាទេវតាពួកភូមិមត្តទេវតាក្នុងជាន់ចាតុមហារាជការចេញរូបព្រំទាំង16ជាន់អរូបព្រំមិនមានរូបតែសង្គ្រោះចូលក្នុងអបបាទិកដែរឯសត្វមានកំណើតទាំង4គឺមនុស្សគឺមនុស្សដើមកាប់ជាអបបាទិកភូមិមត្តទេវតាជាន់ចាតុមហារាជការពួកនេះអាចកើតបានទាំង4ពួកក៏មានតែក្នុងគម្ពីរផ្សេងផ្សេងមិនបានលើកឧទាហរណ៍មកសម្ដែងទេគ្រាន់តែថាកើតបានទាំង4ប៉ុណ្ណោះសត្វតិរិឆានមានសត្វខ្លះកើតជាឧបបាទិកៈដូចជាសត្វនាគអសុរកាយក្នុងគម្ពីរខ្លះថាមានគ្រួសារហើយមានកូនទៀតផងតែក៏មិនមានឧទាហរណ៍ឲ្យប្រកបប្រែតក៏ដូចគ្នាថាមានគ្រួសារដែរប្រែតដែលក្រៅពីនិឈាមតណ្ហិកប្រែតគឺក្រៅពីប្រែតដែលត្រូវភ្លើងឆេះមានទុកឥតលហែក៏អាចមានកូនបានដែរប្រែតក៏មានការកើតច្រើនយ៉ាងដូចជាសង្សេតជៈឬអបបាទិកៈចំណែកកំណើត4ដោយកម្មចកលា9 1សង្សេតយៈកំណើតនិងអបបាទិកៈកំណើតដែលកើតក្នុងកាមភូមិបដិសន្ធិកាលពោលដោយពេញលេញ កម្មច្ចកលាប្រកដីមាន9តែក្នុងម្នាក់ម្នាក់មាន8ព្រោះភាវៈរូបមានតែមួយតែ8កលាបក្នុងបដិសន្ធិកាលជីវិតនិវកកលាបមិនទាន់កើតទេ រួងចាំមួយអនុខណៈដូច្នេះកើតបាន7កលាបគឺ1ចក្ខុទសកកលាប2សោតទសកកលាប3ឃានទសកកលាប4ជីវហាទសកកលាប5កាយទសកកលាប6វត្ថុទសកកលាបនិងភាវៈទសកកលាបកលាបដែលអាចខ្វះខាត សង្សេតចកំណើតកលាបពោលដោយការខ្វះខាត មាន4ប្រភេទគឺ1ចក្ខុទសកកលាប2សោតទសកកលាប3ឃានទសកកលាប4ភាវៈទសកកលាបដូចជាភេទខ្ទើយទុគតិអបបាទិកកំណើតពោលដោយការខ្វះខាត មាន3កលាបគឺ1ចក្ខុទសកកលាប2សោតទសកកលាប3ភាវៈទសកកលាបក្នុងប្រវត្តិកាលកម្មច្ចកលាប7ប្រភេទនោះកើតថែមមួយទៀតគឺជីវិតនិវកកលាបគឺកើតទៅរឿយៗគ្រប់អនុខណៈរបស់ចិត្តអបបាទិកកលាបដែលកើតជាមនុស្សសម័យដើមកាប់កលាបខ្វះខាតមួយកលាបគឺភាវៈទសកកលាបភ្នែកត្រចៀកល្អតែភេទមិនទាន់ប្រកបឯប្រវត្តិកាលមានកម្មច្ចកលាបកើតបន្ថែមមួយប្រភេទទៀតគឺជីវិតនិវកកលាបឯ7ប្រភេទទៀតកើតបន្តគ្នាទៅរឿយៗគ្រប់អនុខណៈនៃចិត្តចំណែកកំណើត4ដោយកម្មច្ចកលាប9 2អបបាទិកកំណើតដែលជារូបព្រំទាំងឡាយវាអសញ្ញសតព្រំបដិសន្ធិកាលមានកម្មច្ចកលាបកើតបាន4ប្រភេទគឺ1ចក្ខុទសកកលាប2សោតទសកកលាប3វត្ថុទសកកលាប4ជីវិតនិវកកលាបប្រវត្តិកាលមិនមានកម្មច្ចកលាបប្រភេទដតីកើតឡើងទេគឺនៅត្រឹមតែ4កលាបនោះឯងហើយកើតបន្តទៅរឿយៗរហូតដល់จุតិ3អបបាទិកកំណើតដែលជាអសញ្ញសតព្រំទាំងខណៈបដិសន្ធិកាលនិងប្រវត្តិកាលកម្មច្ចកលាបកើតបានមួយគឺជីវិតនិវកកលាបសាច់ឈាមក៏មានដូចមនុស្សគឺមានកម្ដៅនៅដូចរូបចម្លាក់តែក៏មានជីវិតនិវកកលាប4កភៈសយកៈកំណើតគឺជាលាពុជៈរួមនឹងអន្តជៈកភៈប្រែថាកឬផ្ទៃសយកៈប្រែថាដេកតែពួកយើងនៅក្នុងផ្ទៃមេដាអង្គុយអង្គញជើងហើយបែរមុខទៅរកឆ្អឹងខ្នងម្ដាយក្នុងពួកមនុស្សមានតែព្រះពុទ្ធដែលនៅក្នុងកបែរភ័ក្រចេញទៅខាងក្រៅបដិសន្ធិកាលកម្មច្ចកលាបកើតបានច្រើនបំផុត3ប្រភេទគឺ1កាយទសកកលាប2ភាវៈទសកកលាបអាចមានភេទបានហើយ3វត្ថុទសកកលាបមានឱកាសខ្វះខាតគឺភាវៈទសកកលាបប្រវត្តិកាលកម្មច្ចកលាបកើតបានទៀត5ប្រភេទគឺ1ចក្ខុទសកកលាប2សោតទសកកលាប3ឃានទសកកលាប4ជីវហាទសកកលាប5ជីវិតនវកកលាបមានឱកាសខ្វះខាតមាន3កលាបគឺ1ចក្ខុទសកកលាប2សោតទសកកលាប3ឃានទសកកលាបលំដាប់ការចម្រើនធំឡើងនៃរូបរបស់កភៈសយកកំណើតបឋមង្កលលង្ហោតេកលលាហោតេអភុទាំងអភុទាជាយតេបេសេបេសេនិពតតៃខណោខនីបសាខាជាយន្តិកេសាលោមាអ្នកខាបេចៈគឺអាទិត្យដំបូងជាកលលរូបជាទឹកថ្លាដោយប្រេងល្ងមានប្រមាណដោយគេយកចុងអំបោះ3សរសៃជ្រលក់ចូលទៅក្នុងប្រេងល្ងហើយរលាស់ទៅដូច្នោះអាទិត្យទី2កើតជាអពុតៈរូបគឺកករាងខាប់ដូចជាទឹកលាងសាច់អាទិត្យទី3កើតជាបេសិគឺដុំសាច់ទន់ទន់អាទិត្យទី4កើតជាខណៈគឺដុំសាច់រឹងមានសន្តានប៉ុនសុតមន់អាទិត្យទី5កើតជាបញ្ចសាខាគឺកើតជាខ្នែង5ខ្នែងគឺដៃ2ជើង2ក្បាល1លុះដល់អាទិត្យទី42ទើបមានសក់រោមកញ្ចក់ទាំងនេះប្រកបឡើងអាទិត្យទី7ឬទី11ចក្ខុទសកកលាបចាប់ផ្ដើមកើតឡើងតែមិនបានបើកភ្នែកទេអាទិត្យទី8ឬ12 ក្រោយពីចក្ខុទសកកលាបកើតហើយសោតទសកកលាបទើបកើតឡើងអាទិត្យទី9ឬទី13ក្រោយពីសោតទសកកលាបកើតឡើងឃានទសកកលាបទើបកើតឡើងអាទិត្យទី10ឬទី14ក្រោយពីឃានទសកកលាបកើតហើយជីវហាទសកកលាបទើបកើតឡើងព្រះនិព្វានភវាភវាំងវិននតោសង្សពៈនតោវានសង្ខាតាយៈតណ្ហាយៈនិខន្តាំងនិព្វាតិវាអេតេនៈរាគកិអាតិកោតិនិព្វានំ1សភាវៈដែលចេញពីតណ្ហា ជាគ្រឿងដោតក្រងឬតភ្ជាប់ភពតូចភពធំទុកឈ្មោះថានិព្វានប្រែថាចេញចាកតណ្ហា2សភាវៈជាគ្រឿងរំលួតភ្លើង មានភ្លើងរាគៈជាដើមព្រះនិព្វានគឺសភាវៈជាអារម្មណ៍នៃមគ្គនិងផល គឺព្រះនិព្វានប្រកបជាក់ច្បាស់ចំពោះព្រះអរិយបុគ្គលនៅពេលធ្វើមគ្គញ្ញាណនោះនោះឲ្យកើតឡើងហើយតាំងនៅក្នុងអរិយផលការដឹងព្រះនិព្វាននៃព្រះអរិយបុគ្គលទាំងឡាយឈ្មោះថាបច្ចក្ខពុទ្ធិគឺការដឹងប្រកបព្រោះធ្វើឲ្យប្រកបដោយខ្លួនឯងឯការដឹងរបស់ពុទ្ធជនឈ្មោះថាអនុមានពុទ្ធិព្រោះជាចំណេះដឹងតាមពាក្យព្រានប្រដៅរបស់បណ្ឌិតដែលធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានហើយប៉ុណ្ណោះមិនមែនដឹងដោយខ្លួនឯងទេពិតយ៉ាងនោះមែនព្រះនិព្វានរមែងសម្រេចដល់ពុទ្ធជនដោយន័យយ៉ាងនេះថាញាណដែលមានសង្កតធម៌ជាអារម្មណ៍ក្តីមានបញ្ញត្តិធម៌ជាអារម្មណ៍ក្តីមិនអាចកាត់ដាច់ឬរំងាប់កិលេសទាំងឡាយបានទេតែការកាត់កិលេសឬការរំងាប់កិលេសនេះមានពិតនៅក្នុងលោកនេះដូច្នេះធម៌មួយដែលមានឈ្មោះថានិព្វានជាធម៌ប្លែកពីសង្កតធម៌គឺចិត្តចេតសិករូបនិងបញ្ញត្តិធម៌និព្វានជាអារម្មណ៍នៃមគ្គនិងផលជាហេតុឲ្យមគ្គញ្ញាណកាត់កិលេសដាច់ខាតផលញ្ញាណរំងាប់កិលេសបានរមែងមានពិតប្រកបក្នុងលោកនេះដូច្នេះនិព្វានមិនមែនជាសង្កតធម៌គឺចិត្តចេតសិកនិងរូបឬបញ្ញត្តិធម៌ទេលោកបប្រតិបត្តិសម្រេចដល់ព្រះនិព្វានហើយកិលេសទាំងឡាយរលត់ទៅមុនពេលអស់ជីវិតហើយក៏មិនមានចិត្តចេតសិកនិងរូបកើតឡើងបន្តទៅទៀតទេជាការរលួតនៃវដ្តសង្សារប្រភេទនៃនិព្វានមាន3គឺនិព្វានមាន1និព្វានមាន2និព្វានមាន3 1និព្វានមាន1គឺសន្តិលក្ខណៈស្ងប់ពីកិលេសនិងខណ្ឌ2និព្វានមាន2គឺឧបាទិសេសនិព្វាននិងអនុបាទិសេសនិព្វានកិលេសរលួតតែខណ្ឌនៅមានហៅថាសឧបាទិសេសនិព្វានកិលេសរលួតខណ្ឌក៏រលួតហៅថាអនុបាទិសេសនិព្វាន3និព្វានមាន3គឺសុញ្ញតនិព្វាន1អនិមិត្តនិព្វាន1និងអបនិហេតនិព្វាន1ការសម្រេចនិព្វានបើពិចារណារូបនាមទៅតាមត្រៃលក្ខណ៍ឃើញថាមិនទៀងជាទុក្ខនិងអនត្តាកាលដំបូងការពិចារណាឃើញសេចក្តីមិនទៀងជាទុក្ខនិងអនត្តាមិនអាចរាប់ចំនួនបានលុះវិបស្សនាញាណខ្ពស់ឡើងមុននឹងបានសម្រេចនិព្វានចិត្តត្រូវពិចារណាត្រៃលក្ខណ៍ណាមួយបើបុគ្គលណាពិចារណាឃើញអនត្តារហូតបានសម្រេចនិព្វាននិព្វាននោះឈ្មោះថាសុញ្ញតនិព្វានបើបុគ្គលណាពិចារណាឃើញនាមរូបដោយសេចក្តីមិនទៀងរហូតបានសម្រេចនិព្វាននិព្វាននោះឈ្មោះថាអនិមិត្តនិព្វានបើបុគ្គលណាពិចារណាឃើញនាមរូបដោយសេចក្តីទុក្ខរហូតបានសម្រេចនិព្វាននិព្វាននោះឈ្មោះថាអបនិហេតនិព្វាននិព្វានមានមួយដោយសភាវៈលក្ខណៈគឺសន្តិលក្ខណៈមានសេចក្តីស្ងប់ពីកិលេសនិងខណ្ឌជាលក្ខណៈឬអសង្កតលក្ខណៈមានសភាវៈដែលមិនត្រូវបច្ច័យតាក់តែងឲ្យកើតឡើងនិងរលួតទៅជាលក្ខណៈនិព្វានមានពីរយ៉ាងដោយបរិយាយគឺហេតុបានដល់សឧបាទិសេសនិព្វាននិងអនុបាទិសេសនិព្វានពាក្យថាដោយបរិយាយគឺហេតុគឺកិលេសនិងទុក្ខទុក្ខគឺខណ្ឌដែលពោលដល់និព្វានទាំងពីរនោះគឺមុនដំបូងត្រូវជ្រាបថាឧបាទានខណ្ឌ5ហៅថាឧបាតិព្រោះត្រូវឧបាទានទាំងឡាយប្រកាន់ខ្ជាប់សេសៈប្រែថាមាននៅសល់សឧបាទិសេសនិព្វានប្រែថានិព្វានមានឧបាតិនៅសល់បានន័យថានិព្វានរលួតចំពោះកិលេសប៉ុណ្ណោះឯខណ្ឌនៅមិនទាន់រលួតជានិព្វានរបស់ព្រះអរហន្តដែលមានជីវិតរស់នៅម្យ៉ាងទៀតហៅថាកិលេសនិព្វានគឺរលួតកិលេសតែខណ្ឌនៅមាន អនុបាទិសេសនិព្វានប្រែថានិព្វានដែលមិនមានឧបាទិនៅសល់បានន័យថានិព្វានដែលរលួតខណ្ឌទាំងឡាយជានិព្វានរបស់ព្រះអរហន្តដែលរលួតខណ្ឌបរិនិព្វានម្យ៉ាងទៀតហៅថាខណ្ឌបរិនិព្វាននិព្វានមាន3យ៉ាងផ្សេងគ្នាដោយអាការៈគឺ1សុញ្ញតនិព្វានព្រះនិព្វានដែលទទេអំពីរាគៈទោសៈមោហៈគឺមិនមានជាអារម្មណ៍នៃរាគៈជាដើមគឺមិនមានអ្វីដែលនឹងឲ្យប្រកាន់ដោយអំណាចនៃកិលេសបាន2អនិមិត្តនិព្វានព្រះនិព្វានដែលមិនមាននិមិត្តគឺហេតុកើតនៃកិលេសមានរាគៈជាដើម3អបនិហិតនិព្វានព្រះនិព្វានដែលមិនមានបនិធិគឺធម៌ជាទីធ្លាក់ចុះគឺកិលេសមានរាគៈជាដើមនិព្វានទាំង3នេះសម្រេចហើយដោយគុណមានអាការៈផ្សេងផ្សេងគ្នានៃព្រះនិព្វានកំណត់រូបនាមតាមត្រៃលក្ខណ៍ឃើញរូបនាមក្នុងសភាវៈនីមួយៗជាអនិច្ចំទុក្ខំឬអនត្តាបើឃើញថាសភាវៈនោះមានហើយទៅជាមិនមាននេះគឺជាអនិច្ចំបើឃើញថាសភាវៈនោះមានបច្ច័យគៀបសង្កត់ឲ្យកាត់ឡើងឬគៀបសង្កត់ឲ្យរលត់នេះគឺឃើញទុក្ខបើឃើញថាសភាវៈនោះមិននៅក្នុងអំណាចនេះគឺឃើញអនត្តាឧទាហរណ៍ចក្ខុវិញ្ញាណដើមឡើយពិចារណាអ្វីផ្សេងៗចក្ខុវិញ្ញាណនៅមិនទាន់មានបន្ទាប់មកមានហេតុបច្ច័យធ្វើឲ្យចក្ខុវិញ្ញាណកើតឡើងឃើញរូបហើយក៏រលត់ទៅយ៉ាងនេះជាអនិច្ចំនៅពេលពណ៌មកប៉ះនឹងប្រសាទភ្នែកទោះជាមិនត្រូវការឃើញក៏មិនបានគឺត្រូវតែឃើញទោះជាល្អឬមិនល្អក៏ដោយដូច្នេះត្រូវគៀបសង្កត់ឲ្យកើតឲ្យរលត់នេះជាទុក្ខំតែបើឃើញថាមិនមានអ្នកណាជាម្ចាស់ឬបង្គាប់បញ្ជានេះជាអនត្តាការឃើញក្នុងត្រៃលក្ខណ៍យ៉ាងនេះរាប់សែនលានដងនិព្វាន3គឺថាដោយបដិបទាដែលជាផ្លូវឲ្យសម្រេចនិព្វានក៏មាន3គឺ1សុញ្ញតនិព្វានព្រះនិព្វានដែលសម្រេចដោយអនុលោមញ្ញាណឃើញអនត្តលក្ខណៈដែលឆ្លុះបញ្ចាំងឲ្យឃើញសង្ខារទាំងឡាយទទេអំពីអត្តា2អនិមិត្តនិព្វានព្រះនិព្វានសម្រេចដោយអនុលោមញ្ញាណឃើញអនិច្ចលក្ខណៈដែលឆ្លុះបញ្ចាំងឲ្យឃើញសង្ខារទាំងឡាយរកអាការៈដែលជាហេតុឲ្យសម្គាល់ថាទៀងមិនមាន3អបនិហិតនិព្វានព្រះនិព្វានដែលសម្រេចដោយការអនុលោមញ្ញាណឃើញទុក្ខលក្ខណៈដែលឆ្លុះបញ្ចាំងឲ្យឃើញសង្ខារទាំងឡាយថាសេចក្តីសុខមិនមានពាក្យសរុបព្រះតថាគតបានរួចផុតចាកវានៈគឺតណ្ហាជាគ្រឿងដោតក្រងតភ្ជាប់ភពតូចធំទ្រង់ត្រាស់បត់ដែលមិនមានការឃ្លៀងឃ្លាតអច្ចុតៈគឺការកើតនិងការរលត់បច្ចន្តៈជាអសង្កតធម៌ដ៏កំពូលថាព្រះនិព្វានព្រះតថាគតទាំងឡាយទ្រង់ប្រកាសបរមត្ថធម៌4ប្រការគឺចិត្តចេតសិករូបនិងនិព្វានដោយពូលមកដោយប្រការយ៉ាងនេះឯងព្រះអភិធម្មសង្ខេបនេះគឺសម្ដែងដោយសង្ខេបតែគោលធម៌សំខាន់មានទាំងអស់បើពោលពីចំណេះដឹងវិញមិនតិចឡើយសូមឲ្យព្រះពុទ្ធសាសនារីកចម្រើនទូទៅនិងសូមឲ្យពុទ្ធបរិស័ទទាំងឡាយរួងចាំសិក្សានិងទស្សនាវីដេអូសម្ដែងពីពុទ្ធប្រវត្តិដែលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានត្រូវតែដឹងតែនឹងសម្ដែងនៅខាងមុខកំបីអខានដោយសេចក្តីឧស្សាហៈនិងសេចក្តីព្យាយាមធ្វើវីដេអូនេះខ្ញុំព្រះករុណាអាត្មាភាពសូមប្រគេននិងចែកបុណ្យជូនចំពោះពុទ្ធបរិស័ទឲ្យបាននៅបុណ្យគ្រប់គ្នាសូមអនុមោទនាយកចុះហើយសូមឲ្យបាននៅសេចក្តីសុខគ្រប់ពេលវេលាចប់បរមត្តធម៌6បរិច្ឆេទដោយសង្ខេបតែប៉ុណ្ណេះ